بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي Assalamualaikum warahmatullahi wabarakatuh. Syukur telah melakukan jumpa Allah subhanahu wa ta'ala. Salawat dan salam le Nabi Muhammad sallallahu alaihi wasallam. Jangan ini yang antara mirip baju tak tetap tetap nengkaan sepau mulutan kerut naik jumlah. Hai kesempat saya serai dal mampul bangai kapi maghrib hai jeung sa bong lai sai bon to ptol ko tae da sa mien panha bchai teh hai do chnai hai teup jeung pon chia mok neu maung ma nai veng ka pi sa paramun jeung ban chuop khnie hai jeung sleh neu trum tha ko chumnue robos banda nabi tieng os chấp tăng pi samay nabi adam alaihi salam rohod mok dol samay nabi chong kraoy nabi muhammad sallallahu alaihi wasallam ku mien kol chumnue tae muoy doy khnie ku tauhid teu chompuoh allah subhanahu wa ta'ala hai chieh phot nang prachang dach khat chmuoy nang praka shirik គឺការគោរពសក្ការៈទៅចំពោះអ្នកផ្សេងក្រៅអំពីអល់ឡោះ Subhanahu wa ta'ala ឬក៏គោរពសក្ការៈទៅចំពោះអ្នកផ្សេងជាមួយនឹងអល់ឡោះ Subhanahu wa ta'ala ហើយបន្តមកទៀតយើងក៏បានដឹងដែរថាគោលការណ៍របស់យើងក្នុងនាមជា Ahli Sunnah wal Jamaah គឺ iman របស់ យើង គឺ ត្រូវ តែ ដាច់ខាត ដក ស្រង់ ចេញ ពី កូរ៉ាន ដក ស្រង់ ចេញ ពី សុន្នាះ របស់ នាប៊ី យើង មូហាម៉ាត់ សល្លល្លោហ៊ូ អាឡៃហ៊ី វ៉ាសាឡាម យើង មិន អាច ចាត់ ទុក ថា ជា គោល ជំនឿ ពិត ប្រកប មិន អាច ចាត់ ទុក ថា ជា គោល ជំនឿ ត្រឹម ត្រូវ ឡើយ ប្រសិន បើ គោល ជំនឿ នោះ មិន មាន ភស្តុតាង បញ្ជាក់ នៅ ក្នុង គម្ពីរ អាល់ កូរ៉ាន មិន មាន ភស្តុតាង បញ្ជាក់ នៅ ក្នុង sunnah របស់ Nabi យើង Muhammad sallallahu alaihi wasallam តាមទីត នៅ ក្នុង សិពៅ នេះ ក៏ សរសេរ ថា fahada sya'nul mu'minin fahada sya'nul mu'minin wa hadha sabiluhum al-imanu wat-taslimu wal-iz'anu wal-qabul បានន័យថានេះគឺជាកិច្ចការរបស់អ្នកដែលមានជំនឿនេះគឺជាមាគីរបស់អ្នកដែលមានជំនឿគឺការមានជំនឿតោះមកទៀតគោរពប្រតិបត្តិតាមនេះហើយគឺជាមាគីរបស់អ្នកមានជំនឿ និយាយរបស់អ្នកមានជំនឿជឿនិងប្រតិបត្តិតាមដោយគ្មានការប្រឆាំងដោយគ្មានការរកលេសដើម្បីដោះស្រាយឬក៏ដោះសារនៅចំណុចណាមួយដែលគាត់មិនពេញចិត្តនោះទេគឺប្រគល់ខ្លួននិងប្រតិបត្តិតាម وعندما يكون المؤمن كذلك ترافقه السلامة ويتحقق له الأمن والأمان បានន័យថានៅពេលអ្នកមានអ៊ីម៉ានមានសទ្ធិភាពបែបនេះបានន័យថាអ៊ីម៉ានជឿក្នុងចិត្តប្រគល់ខ្លួនទៅចំពោះអល់ឡោះទទួលយកអនុវត្តតាមហើយនឹងប្រតិបត្តិតាមយ៉ាងម៉េចគាត់នឹងទទួលបានសន្តិភាពសុវត្ថិភាពហើយនឹងចិត្តរបស់គាត់នឹងមានភាពស្ងប់ស្ងាត់និងនោចិត្តរបស់គាត់មានភាពស្ងប់ស្ងាត់ហើយនឹងនោពីព្រោះគឺមានតែអ៊ីម៉ានតែមួយគត់
Walaqidatul Islamiyyatu sahihah bi usuliha ats-tsabitah wa ususiha as-salimah wa qawa'idaha al-matinah hiya duna ghairiha allati tuhaqqiqu lin-nasi sa'adatahum wa rif'atahum wa falahahum fid dunya wal akhirah. Minaita kol chumnue Islam da tram trau da pet prakot da chho na leung mul than keu reung muom គឺជាការនាំមកនៅសុភមង្គលអញ្ចឹងមិនអាចទទួលបានសុភមង្គលទេប្រសិនបើយើងមិនមានជំនឿរឿងមកនៅពេលដែលយើងមានជំនឿរឿងមកយើងនឹងនាំមកនៅសុភមង្គលភាពជោគជ័យភាពពងខ្ពស់ទាំងនៅក្នុងឌុនយ៉ានេះនៅក្នុងលោកីយ៍នេះនិងថ្ងៃបរលោកថ្ងៃអាខិរ៉ាត់ខាងមុខដោយសារអីដោយសារអីដោយសារលីវូឌូហ៊ីម៉ាលីមីហា វ៉ាសិហាទីដាឡាអ៊ីលីហាវ៉ាសាឡាមាទីបរ៉ូហ៊ីនីហាវ៉ាហូជាជាដោយសារភាពច្បាស់លាស់នៃសញ្ញារបស់វាបានហើយវាមានអត្តសញ្ញានីមួយៗច្បាស់លាស់គ្មានមន្ទិលសង្ស័យដោយសារតែភាពពិតនៃផុសតាងរបស់វាបានហើយថាផុសតាងពិតប្រកប มันមានคล้ายๆให้ก็มันปรับปรุงนั้นภาษาภิพสรอบគ្នារបស់វាជាមួយនឹងសភាវៈកតិវលីមូវ៉ាហ្វកតិហាលិលហ្វិតរ៉ាទីអសាលីមាវលអូកូលិសសហីហាវលកូលូបិសសាវីយានឹងភាសាតើវាមានភាពស្របគ្នាជាមួយនឹងសភាវៈកតិនិងស្របគ្នាជាមួយនឹងវិចារណញ្ញាណជាមួយនឹងអាកាលរបស់យើងបានន័យថា គោលជំនឿដែលត្រឹមត្រូវគោលជំនឿដែលពិតប្រកបគោលជំនឿដែលដកស្រង់ចេញពីកូរ៉ានគោលជំនឿដែលដកស្រង់ចេញពីសុន្នាហ៍របស់នប៊ីយើងមូហាម៉ាត់សល្លល្លោហុអាឡៃហិវ៉ាសាឡាំពិតប្រកបណាស់
គឺទទួលស្គាល់ដោយសភាវៈកតិរបស់មនុស្សហើយនឹងទទួលស្គាល់ដោយវិចារណញ្ញាណរបស់មនុស្សបាទន័យថាវាមិនផ្ទុយនឹងអវ័យដែលជាការពិតមិនផ្ទុយនឹងអវ័យដែលមាននៅក្នុងគំនិតខួរក្បាលរបស់យើងបាទន័យថាវាមិនអាចថាមិនទទួលមិនបានទេគឺដាច់ខាតត្រូវតែស្របជាមួយនឹងវិចារណញ្ញាណរបស់យើង តាមតេកតាវលីហាដាហ្វៃណាល់អាឡាមអ៊ីស្លាមីយ៉ាកុលឡូហ្វីអាស្ហាឌិលហាជាទីឡាម៉ារីហ្វាទីហាឌីលអាកីដាទិសាហ្វីយ៉ាទិននាកីយ៉ាបានន័យថាហេតុដូច្នេះហើយបានជាពិភពអ៊ីស្លាមទាំងអស់ត្រូវការជាចាំបាច់ក្នុងការស្វែងយល់នូវគោលជំនឿដ៏បរិសុទ្ធមួយនេះនូវគោលជំនឿដ៏បរិសុទ្ធមួយនេះ ចំណុចសារតែសារៈសំខាន់នៃគោលជំនឿនេះហើយទៅយើងដឹងថាពិភពលោកទាំងអស់មិនអាចគ្មានគោលជំនឿដែលបរិសុទ្ធមួយនេះទេមិនអាចគ្មានគោលជំនឿដែលបរិសុទ្ធមួយនេះទេគឺម្នាក់ៗត្រូវការជាចាំបាច់ត្រូវដឹងថាតើជំនឿដ៏រឹងមាំមួយនេះវាបែបណាវាបែបណា وفي هذا المؤلف الوجيز يجد المسلم أصول العقيدة الإسلامية وأهم ما أسسها أسسها وأبرز أصولها ومعالمها مما لا غنى لمسلم عنه ຈຶ່ງກະຖານໃນក្នុងສິພະດາໂຕສໍາຄັນຫມួយນີ້ແນອ່ານນຶງບານຍົນອັນປີກົນຈຸມເນືອອິດສະລາມນຶງບານຍົນອັນປີຈຸມນົດມູນຖານສໍາຄັນສໍາຄັນປ້ອມແຕງຍົນ អំពីសញ្ញាផ្សេងផ្សេងនៃគោលជំនឿនេះដោយអមជាមួយនឹងភស្តុតាងនានារបស់វាផងដែរបាននេះថាយើងដឹងអំពីគោលជំនឿជាលក្ខណៈសង្ខេបហើយយើងមានភស្តុតាងបញ្ជាក់ថាតើនៅក្នុងកូរ៉ានបានបញ្ជាក់ប្រាប់តាមិចនៅក្នុងសុន្នាបានបញ្ជាក់ប្រាប់តាមិចតើតើនឹងបញ្ហាមួយហ្នឹងដើម្បីឲ្យយើងអាចទី 1យើងដឹងថាគោលជំនឿនេះជាគោលជំនឿដែលពិតប្រកបជាគោលជំនឿដែលច្បាស់លាស់ហើយនឹងដើម្បីឲ្យយើងការពារខ្លួនយើងចេញរំដោះខ្លួនយើងចេញពីប្រការដែលខុសឆ្គងចេញពីប្រការដែលមិនត្រឹមត្រូវពីព្រោះនៅពេលដែលយើងដឹងរឿងពិតពិតប្រកបណាស់ក្រៅពីរឿងនោះគឺជារឿងដែលមិនពិត مدعما بشواهدها فهو كتاب مشتمل على أصول الإيمان في ضوء الكتاب والسنة វាគឺជាសភៅមួយដែលបង្ហាញអំពីគោលជំនឿក្រោមពន្លឺនៃគម្ពីរអាកូរ៉ាននិងសុន្នាររបស់នប៊ីយើងមូហាម៉ាត់ sallallahu alaihi wasallam وهي أصول عظيمة موروثة عن الرسل វាគឺជាមរតកអំពីបណ្ដាអ្នកនាំសារ អំពីបណ្ដារសូលទាំងអស់ហើយវាប្រកបដោយភាពច្បាស់លាស់គ្មានភាពលាក់លៀមជាមានភាពលាក់លៀមទេដែលអាចឲ្យមនុស្សទូទៅយល់បានក្នុងរយៈមួយដ៏ខ្លីបានន័យថាអតីតដែលត្រឹមត្រូវអតីតដែលពិតប្រកបគឺមានភាពច្បាស់លាស់មិនមានចំណុចដែលលាក់បាំងមិនមានចំណុចដែលខ្លាចគេដឹងខ្លាចគេឮខ្លាចគេឃើញនោះទេ គោលជំនឿដែលពិតប្រកបគឺជាគោលជំនឿដែលបើកចំហគឺជាគោលជំនឿដែលម្នាក់ម្នាក់អាចរៀនបានអាចសិក្សាបានអាចស្វែងយល់បានគឺសម្រាប់មនុស្សទូទៅមិនមែនតតែអ្នកមានចំណេះដឹងខ្ពង់ខ្ពស់មិនមែនតតែអ្នកដែលមានកម្រិតវប្បធម៌ខ្ពស់ទើបអាចរៀនបានទេមនុស្សសាមញ្ញមនុស្សធម្មតាក៏អាចរៀនបានដែរពីព្រោះ ច្បាប់របស់ศาสนาอิสลามដែលអល់ឡោះបានដាក់មកគឺសម្រាប់មនុស្សទូទៅគឺសម្រាប់មនុស្សទូទៅទូទាំងពិភពលោកដោយមិនមានបែងចែកពណ៌សម្បល់មិនមានបែងចែកទីកន្លែងហើយក៏មិនរើសអើងនរណាម្នាក់ដែរអញ្ចឹងនេះគឺជាលក្ខណៈនៃគោលជំនឿដែលត្រឹមត្រូវតាមទៀតក៏ថា
وبهذه المناسبة نتقدم بالشكر الجزيل للذين ساهموا في إعداد هذا الكتاب. بوم. كنوع كان يخيم صوم كلا أمناك كون جاك جيلة جرأو دار كروم كانية دائما برن برن جان كروم لأي سيبا نيلا أمين دو جي شيخ دكتور صالح بن سعد السحيمي شيخ دكتور عبد الرزاق بن عبد المحسن العباد شيخ دكتور إبراهيم بن عامر الرحيلي هاي جنك نيوم كوصوم كلا أمناك كون بوم أي دار شيخ بندد Ali bin Muhammad Nasir Faqihi hai nang Sheikh Doktor Ahmad bin Atiyah Al-Ghamidi dai ban trut pinit nang samrul atabat lang veng chi chong krai yeung khnyom sangkhom tha Allah che mechah nang pratean phol prayoj dol neak muslim teang os tam royeak sepau muoy kbal ni wa akhiru da'wana alhamdulillahi rabbil alamin chot khai ni yeung Sông Sài tại Trâm Nà Sơn Chó Inshallah Nơi thay sai Dương nâng bánh to Mê riêng rồi bỏ dương To tự tiệt Hada wa sallallahu Ala nabiyyina Muhammad Wa ala alihi Wa sahbihi Ajma'in